សួស្តីបងប្អូនថ្នាក់ទី9ទាំងអស់ថ្ងៃនេះខ្ញុំនឹងយកមេរៀនប្រទេសប្រ៊ុយណេមកបង្រៀនបន្តមុននឹងបន្តមេរៀនរបស់យើងយើងរំលឹកមេរៀនសិនសំណួរទី1តើរាជធានីបងដាសេរីបេកាវ៉ាន់មានប្រជាជនរស់នៅប្រហែលប៉ុន្មានទៀងទាត់ចំណោទអរគ្នារាជធានីបងដាសេរីបេកាវ៉ាន់មានប្រជាជនរស់នៅប្រហែល130,000នាក់សំណួរទី2តើតម្រងតាមភេទរបស់ប្រជាជនប្រ៊ុយណេនិងប្រជាជនកម្ពុជាខុសគ្នាដូចម្ដេចព្រោះអ្វីទាំងទួតចំណាយអរគ្នាតម្រងតាមភេទរបស់ប្រជាជនប្រ៊ុយណេនិងប្រជាជនកម្ពុជាខុសគ្នានៅប្រទេសប្រ៊ុយណេចំនួនបុរសមានច្រើនជាងស្ត្រីគឺប្រជាជនសរុប 1.02 បុរសធៀបនឹងស្ត្រីដែលផ្ទុយពីនៅប្រទេសកម្ពុជាយើងចំនួនស្ត្រីច្រើនជាងបុរសគឺ 0.96 បុរសធៀបនឹងស្ត្រីយើងបន្តចូលមេរៀនរបស់យើងវិញជំពូកទី2ប្រទេសមួយចំនួននៃអាស៊ីមេរៀនទី4ប្រទេសប្រ៊ុយណេបងប្អូនអរគ្នាបើសិភៅពុំទំព័រទី67និង68រួចអានមេរៀនទាំងអស់គ្នាយើងបន្តចូលចំណុចមេរៀនយើងវិញរូបភាពនេះជារូបទង់ជាតិរបស់ប្រទេសប្រ៊ុយណេចំណែកឯរូបនេះវិញជាសញ្ញាជាតិរបស់ប្រទេសប្រ៊ុយណេពាក្យកន្លឹះសុលតង់ក្រុមងាររបស់ស្ដេចនៅប្រទេសដែលកាន់សាសនាអ៊ីស្លាមបញ្ចូលពាក្យមួយទៀតសុលតានាប្រទេសដែលគ្រប់គ្រងដោយប្រជាសុលតង់ឬរាជរបស់ប្រជាសុលតង់ជាដំណាក់ទី2ប្រព័ន្ធនយោបាយ 2.1 របៀបរៀបចំផ្នែករដ្ឋបាលប្រទេសមានឈ្មោះជាផ្លូវការថាប្រ៊ុយណេដារ៉ូសាឡាំមានន័យថាប្រ៊ុយណេលំនៅឋានសន្តិភាពរាជធានីគឺបងដាសេរីបេកាវ៉ាន់ប្រទេសជាណាចក្រនេះចែកជា4មណ្ឌលគឺបេឡាយប្រ៊ុយណេនិងមូអារ៉ាតឹមប៊ូរុងនិងទូតុងពីចុច2របៀបរៀបចំផ្នែកនយោបាយប្រទេសនេះប្រកាន់យករបបប្រជាធិបតេយ្យផ្ដាច់ការព្រោះថាគណៈបកនយោបាយសឹងតែគ្មានសោះប៉ុន្តែមានស្ថាប័នរដ្ឋសំខាន់ៗ3គឺអំណាចនីតិប្រតិបត្តិស្ថិតក្នុងព្រះហស្តប្រជាសុលតង់ព្រះនាមហាសាណាល់បូលគាថ្ងៃទី5តុលា1967ព្រះអង្គជាប្រមុខរដ្ឋផងជាប្រមុខរដ្ឋាភិបាលផងជារដ្ឋមន្ត្រីក្រសួងការពារជាតិផងនិងជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុផងប្រទេសប្រ៊ុយណេនិងម៉ាឡេស៊ីកាន់សាសនាអ៊ីស្លាមដូចគ្នាប៉ុន្តែព្រះមហាក្សត្រម៉ាឡេស៊ីខុសពីព្រះមហាក្សត្រប្រ៊ុយណេដោយព្រះមហាក្សត្រម៉ាឡេស៊ីត្រូវជ្រើសតាំងដោយការបោះឆ្នោតក្នុងបណ្ដាក្សត្រទាំង9អង្គនៃរដ្ឋនានាដែលមានអាណត្តិ5ឆ្នាំចំណែកឯព្រះមហាក្សត្រប្រ៊ុយណេវិញព្រះអង្គឡើងសោយរាជសម្បត្តិប្រព្រឹត្តទៅតាមដំណររាជវង្សអំណាចនីតិបញ្ញត្តិជារបស់ក្រុមប្រឹក្សាតាក់តែងច្បាប់ដែលមានព្រះមហាក្សត្រជាអ្នកតែងតាំងនឹងដឹកនាំកិច្ចប្រជុំថ្ងៃទី25កញ្ញា2004
ជាលើកទី1ក្នុងរយៈពេល1ឆ្នាំកន្លងមកដោយមានសមាជិកចូលរួមចំនួន 21 រូបក្រោយមកការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញមួយបានកំណត់ឲ្យក្រុមប្រឹក្សាមានអាសនៈ 45 ក្នុងនោះ 15 ជ្រើសតាំងដោយការបោះឆ្នោត ហើយថ្ងៃទី 1 កញ្ញា 2005 ប្រជាសុលតង់បានរំលាយក្រុមប្រឹក្សាដោយតែងតាំងក្រុមប្រឹក្សាថ្មីមាន 29 រូបវិញអំណាចតុលាការមានតុលាការជាន់ខ្ពស់ដែលមានប្រធានតុលាការនិងចៅក្រមដែលត្រូវធ្វើសច្ចាប្រណិធាន ចូលបម្រើការងារចំពោះប្រភេទ5មហាក្សត្រសម្រាប់អាណត្តិ3ឆ្នាំមេរៀនជើងបញ្ចប់ត្រឹមនឹងសិនដូចនេះបងប្អូនអរគ្នាយកកិច្ចការផ្ទះទៅធ្វើកិច្ចការផ្ទះសំណួរទី1តើតួនាទីប្រមហាក្សត្របរុយណេនិងប្រមហាក្សត្រកម្ពុជាយើងខុសគ្នាដូចម្តេចខ្លះសំណួរទី2 តើក្នុងការគ្រប់គ្រងប្រទេសប្រជាសុលតង់មាននីតិដូចម្តេច